mô tassa bhagavato arahato sama sambuddhassa. Namo tassa bhagavato arahato sama sambuddhassa. Namo tassa bhagavato arahato sama sambuddhassa. Namatho aratanatiyassa vantiyami ខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះបរតនត្រ័យទាំង ដោយសេចក្តីគោរពកោតក្រែងដោយក្រៃលែងនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមដោយសេចក្តីគោរពសក្ការៈនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គគ្រប់វត្តអារាម ដោយសេចក្តីគោរពសក្ការៈនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានផងដែរនៅក្នុងថ្ងៃនេះគឺជាថ្ងៃ 9 កើតខែអាសត់ឆ្នាំវកអត្តស័កពុទ្ធសករាជ 2560 ត្រូវនឹងថ្ងៃអង្គារទី 25 ខែ តុលាគ្រិស្តសករាជ 2016 នៅក្នុងវេលាឱកាសថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពនឹងបានឱកាសរៀបនានៅពធមកសម្ដែងជាបន្តទៅទៀតនឹងដោយការសម្ដែងនៅពធរបស់ខ្ញុំប្រកាសអាត្មាភាពមកដល់ថ្ងៃនេះគឺបានសម្ដែងមកដល់ខ្សែអត្ថលេខ 106 នឹងដោយនៅក្នុងខ្សែអត្ថនេះផងដែរ ខ្ញុំប្រកាសអាត្មាភាពនឹងរៀបនានៅព្រះគាថាដែលព្រះដ៏មានពភាព្រះអង្គទ្រង់សម្ដែងនៅក្នុងគម្ពីរធម្មបទបណ្ឌិតវគ្គព្រះដ៏មានពភាព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាអ្នកអត្តហេតុបរសហេតុ អ្នកបតមាឆេអ្នកឋានੰអ្នករដ្ឋังអ្នកអច្ឆេយៈអធម្មេអ្នកសមិទ្ធិមតនោសសីលវាបញ្ញាវាធម្មិកោសយាដោយនៅក្នុងព្រះគាថានេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានគួងអាស្រ័យនៅក្នុងវត្តចេតពុនដែលជាអារាមរបស់លោកសេដ្ឋីឈ្មោះថាអនាថបណ្ឌិត ហើយក៏ព្រះដ៏មានពភាហ្នឹងព្រះអង្គទ្រង់សម្ដែងនៅព្រះគាថានេះគឺព្រះអង្គទ្រង់សម្ដែងប្ររពនឹងព្រះថេរៈមួយព្រះអង្គពនាមថាធម្មិកថានឹងមានន័យថាព្រះថេរៈប្រកបដោយធម៌ដោយព្រះដ៏មានពភាហ្នឹងព្រះអង្គទ្រង់បានសម្ដែងលើកឡើងទីដើមហ្នឹងថាមានឧបាសកម្នាក់នឹងដែលជាអ្នកមានអាស្រ័យប្រកដីរបស់លោកហ្នឹង គឺនៅក្នុងក្រុងសាវត្ថីហ្នឹងទាំងជាអ្នកគ្រប់គ្រងធម៌ប្រកបដោយធម៌គ្រប់គ្រងទេសប្រកបដោយធម៌នឹងអញ្ចឹងទៅក៏ហៅថាធម្មិកៈហ្នឹងបានន័យថាជាអ្នកប្រកបនឹងព្រមដោយធម៌នឹងដោយសុភាវៈនៃសេចក្តីល្អណានឹងហៅថាជាសុភាវៈទ្រទ្រង់ដែលប្រព្រឹត្តទៅនៅក្នុងកុសលជាមហាកុសលនឹងជាដើមទាំង នឹងឲ្យលុះតែឧបាសកនឹងឯងកើតពីនៅសេចក្តីជ្រះថ្លានៅក្នុងគុណនៃព្រះពុទ្ធសាសនាដោយបាននឹងត្រេកអររីករាយនៅក្នុងគុណនៃបរតនត្រ័យចឹងទៅគាត់មានប្រាថ្នាបំណងដើម្បីនឹងចេញបួសនឹងចឹងទៅនោះក៏គាត់ទាំងឯងទាំងបានអង្គុយសន្ទនា ថ្ងៃមួយនឹងបានអង្គុយសន្ទនានឹងដល់គ្នានឹងគ្នានឹងដែលពាក្យនឹងលើកឡើងនឹងដោយការប្ររពនៅសេចក្តីសុខនឹងឯងជាមួយនឹងភរិយានឹងដោយលើកឡើងជាសេចក្តីសុខណាប្ររពទៅសេចក្តីសុខនឹងឯងនឹងសន្ទនាគ្នានឹងចឹងទៅនឹងក៏ឧបាសកនឹងបាននិយាយទៅកាន់ភរិយាថាមនាលនាងដ៏ចម្រើនឥឡូវនេះខ្ញុំនឹងមានប្រាថ្នាបំណងនឹងចង់ទៅបួស តានាងនឹងគិតយ៉ាងម៉េចដែរដល់ចឹងទៅពេលដែលស្វាមីនឹងសួរយ៉ាងហ្នឹងទៅហ្នឹងភរិយាហ្នឹងក៏នឹងបានគាត់ហ្នឹងថាបបិទ្ធអ្នកជាម្ចាស់នឹងបបិទ្ធស្វាមីបបិទ្ធនាយកុំតាន់អាទៅបួសអីរងចាំឲ្យខ្ញុំហ្នឹងប្រសូតបុកសិនទៅចាំសុំទៅបួស នឹងដោយការនឹងអង្គរបស់ភរិយាអញ្ចឹងទៅនឹងភរិយាហ្នឹងក៏ឃើញថាខ្លួននឹងឯងមានផ្ទៃពោះផងហ្នឹងក៏ស្វាមីដឹងនៅអធិស្ឋាន
របស់ភរិយាហ្នឹងក៏ផ្អាកសិនរងចាំសិនចាំកូនកើតហ្នឹងបានកើតហើយហ្នឹងបានទៅបួសនឹងដោយពាក្យអង្វរករបស់ភរិយាហ្នឹងក៏រងចាំអញ្ចឹងទៅអាណិតប្រពន្ធអាណិតកូនផងនឹងខ្លាចកូនកើតមកហ្នឹងមិនបានហៅឪផងទេនឹងឲ្យលួចដល់តែក្មេងនឹងកើតមកហើយទេដល់កូនក្មេងនឹងកើតមកហើយនឹងចេះដើរបានហ្នឹងក៏ទៅនិយាយជាមួយនឹងភរិយាហ្នឹងម្ដងទៀតថាប្រាថ្នានឹងចង់ទៅបួសនឹងឯងនឹងក៏និយាយទៅកាន់ភរិយាថាមនាលញ៉ាំដល់ចម្រើនឥឡូវហ្នឹងកូនយើងហ្នឹងកើតមកហើយឥឡូវនេះខ្ញុំនឹងមានប្រាថ្នាបំណងចង់ទៅបួសតើនាងគិតយ៉ាងម៉េចដែរហ្នឹងទៅនឹងប្រពន្ធហ្នឹងខាត់ម្ដងទៀតគាត់ម្ដងទៀតនេះថាកំអាលអីនឹងចាំកូនយើងហ្នឹងវាមានវ័យចម្រើនសិនហ្នឹងអញ្ចឹងទៅនឹងក៏នឹងចេះតែរងចាំទៅរងចាំយូរទៅវាមិនកើតទេណានឹងពីព្រោះនេះគឺជាការដែលជាប់ចម្ពាក់មួយដែរដែលហៅថាកាយគន្ធៈនឹងហៅថាកាយគន្ធៈនឹងឯងគឺការនឹងជាប់ចម្ពាក់នៅក្នុងកាយនឹងឃើញថានឹងប្រពន្ធនឹងឯងនឹងវកនឹងវកជាញយជាញឹកទៅក៏ប្តីនឹងឯងនឹងចេះតែធ្វើតាមប្រពន្ធនឹងដោយការនឹងជាប់ជំពាក់យ៉ាងនឹងឯងនឹងហៅថាកាយគន្ធៈជាបាតៈនឹងឯងនឹងដោយការជាប់ជំពាក់ជារឿយចឹងទៅដោយបំណងនៃការនឹងភរិយាវកពីព្រោះតែការខាត់នេះវាអាចជាដំណើរយឺតយូរដូចជានឹងការខាត់នឹងថានឹងចាំកូនកើតមកហើយនឹងចាំកូនកើតហើយដល់កូនមកកើតមកហើយហ្នឹងប្តីហ្នឹងក៏ទៅនិយាយម្ដងទៀតហ្នឹងថាមានបំណងប្រាថ្នាចង់ទៅបួសប៉ុន្តែប្រពន្ធហ្នឹងចេះតែគាត់វល់ថាកុំទាល់អានអីកុំទាន់អីនឹងចាំកូនវាអាចចាំនឹងកូននឹងបានយូរណានឹងធម្មតានិស័យជាពុទ្ធជនទាំងពីព្រោះបើនឹងមានបំណងទាំងប្រាថ្នាចង់ទៅបួសនឹងគួរតែចេញឲ្យឆាប់រហ័សលឿនឡើងនឹងកុំឲ្យវាជាប់ជំពាក់ចងឆ្វាក់នឹងមិត្តពេកនឹងពីព្រោះថាការដែលនឹងចងរត់ទៅវាធ្វើឲ្យយើងនឹងឯងយឺតយូរនឹងនៅក្នុងដំណើរនៃការនឹងបំពេញចិត្តដឹកក្នុងវត្ថុណាมันអាចនៅយូរយូរបានទេនឹងនៃចោលតែប្រពន្ធនឹងចេះតែខាត់ហ្នឹងវាខាត់មិនកើតណាពីព្រោះតែខាត់ហ្នឹងកាលណាបើកូននឹងកើតមកហើយកូនបាន1ខែ2ខែអីចុះបើប្រពន្ធនឹងឯងមានប្រតិពោះម្ដងទៀតហ្នឹងណាវាមិនកើតនឹងអាចជាចំណងទៅទៀតណានឹងឲ្យលក់ដល់កូនធំចាំដល់កូនធំមិនកើតជួនកាលកូននឹងអាយុ 2-3 ឆ្នាំស្រាប់តែមានកូននៅក្នុងផ្ទៃមួយទៀតនោះវាដំណើរយូរយ៉ាងហ្នឹងវាជាប់ជំពាក់ណាព្រះអង្គទ្រង់សម្ដែងថាជាគ្រឿងចងឆ្វាក់សត្វលោកហៅថាគន្ធៈនឹងកាយយ៉ាងគន្ធេតិតៈជាកាយគន្ធៈនឹងឬថាកាយយេអ្នកកាយយ៉ាងគន្ធេតិតៈកាយគន្ធៈនឹងបានន័យថាធម៌ទាំងឡាយដែលប្រព្រឹត្តទៅនៅក្នុងអំណាចនៃការចងណាឬក៏ការធ្ពុនៅនាមកាយនិងរូបកាយណានាមកាយនិងរូបកាយនឹងដែលមាននឹងនាមកាយនឹងដែលប្រព្រឹត្តទៅនឹងជាការដែលនឹងជាប់ជំពាក់ណាជាការដែលជាប់ជំពាក់នឹងឯងតែសម្ដៅទៅយកវេទនាសញ្ញាសង្ខារនិងវិញ្ញាណនឹងអីជាដើមក្តីតាក់ទងនឹងការដឹងអង្វរកការទទួលបានការពលត្រូវការសម្គាល់អីនឹងជាដើមក្តីវាជាប់ជំពាក់យ៉ាងហ្នឹងអញ្ចឹងនៅក្នុងកាយគន្ធៈនេះដែលព្រះដ៏មានពពាក្យព្រះអង្គទ្រង់សម្ដែងថាជាការចងឆ្វាក់ជាការចងទពុនៅនាមកាយនិងរូបកាយហ្នឹងអញ្ចឹងបានព្រះអង្គសម្ដែងថាធម៌នេះឈ្មោះថាកាយគន្ធៈចងគ្រឿងចងឆ្វាក់គឺកាយនឹងអញ្ចឹងធម៌ទាំងឡាយណាដែលចងឆ្វាក់នៅនាមកាយនិងរូបកាយនៅទុកនៅក្នុងបច្ចុប្បន្ននិងអនាគតភពហ្នឹងទើបព្រះអង្គសម្ដែងថាជាកាយគន្ធៈចងជំពាក់នៅក្នុងភពហ្នឹងហើយចងជំពាក់នៅក្នុងភពខាងមុខទៀតមិនមែនចងជំពាក់ត្រឹមតែមួយកន្លែងទេណាគឺថាមួយជាតិហ្នឹងគឺអត់មែនទេហ្នឹងគឺចងជំពាក់បើមាននៅសេចក្តីប្រាថ្នាមានការចូលជំពាក់ហ្នឹងរមែងប្រព្រឹត្តទៅរហូតអញ្ចឹងហ្នឹងហើយនៅក្នុងកាយគន្ធៈនេះដែរព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងព្រះអង្គបានត្រាស់ប្រកាសសម្ដែងថាមាន4កាយគន្ធៈហ្នឹងនឹងមាន4ទី1អភិជ្ជាកាយគន្ធៈ
នៅក្នុងអបេជាកាយគន្ធៈហ្នឹងគឺបានដល់នឹងធម្មជាតិនឹងដែលចងឆ្វាក់នៅសត្វណាចងឆ្វាក់នៅសត្វពលគឺនាមកាយនិងរូបកាយនឹងឯងស្តុកដោយអាការៈជាប់ជំពាក់ពេញចិត្តនៅក្នុងកាមគុណារម្មណ៍នឹងដែលប្រព្រឹត្តទៅក្នុងកាមណាគឺមានការនឹងទទួលយកការដឹងនៅអារម្មណ៍គឺការចម្រើននៅកាមគឺសេចក្តីប្រាថ្នាហ្នឹងហើយនៅក្នុងអបេជាកាយគន្ធៈនេះប្រព្រឹត្តទៅនៅក្នុងអកុសលចិត្តទាំង12ព្រះអង្គទ្រង់សម្ដែងថាជាលោភៈចេតសិកជាលោភៈចេតសិកនៅក្នុងលោភៈមូលចិត្តទាំង8ដួងណានៅក្នុងលោភៈមូលចិត្តទាំង8ដួងហ្នឹងឯងគឺចូលជំពាក់នៅក្នុងកាយគន្ធៈប្រព្រឹត្តទៅនៅក្នុងកាយគន្ធៈហ្នឹងឯងអញ្ចឹងការចូលជំពាក់យ៉ាងហ្នឹងហើយដែលណាយើងនឹងឯងគូកំណត់ដឹងដូចជានៅក្នុងលោភៈទាំង8នៅក្នុងលោភៈទាំង8ហ្នឹងព្រះអង្គបានដឹងសម្ដែងទៅទាក់ទងអំពីអភិធម្មតសង្កហៈហ្នឹងក៏បានលើកឡើងនៅទី1គឺសោមនស្សសហកតាំងតថេកតសម្បយុត្តតាំងអសង្ខារិកាំងមានន័យថាជាលោភៈមូលចិត្តប្រព្រឹត្តទៅជាមួយនឹងសោមនស្សវេទនាนั่นคือการទទួលអារម្មណ៍និងសប្បាយនឹងប៉ុន្តែការសប្បាយនេះហៅថាសោមនស្សវេទនាគឺការសប្បាយតាមផ្លូវចិត្តការទទួលដឹងនឹងតាមផ្លូវចិត្តទទួលស្គាល់ទទួលអារម្មណ៍ថាជាសុខនឹងឯងតាមផ្លូវចិត្តនឹងដែលព្រះអង្គប្រព្រឹត្តយ៉ាងហ្នឹងប្រខើយណាលោភៈដួងទី1នេះគឺប្រកបដោយមច្ឆាទិដ្ឋិនៅក្នុងមច្ឆាទិដ្ឋិហ្នឹងគឺមានមច្ឆាទិដ្ឋិ3និងមច្ឆាទិដ្ឋិទាំង62នឹងដែលមានកម្លាំងណាដែលមានកម្លាំងកើតឡើងនឹងដោយនឹងអត់មានអ្នកដតីហ្នឹងបបួលដឹកនាំនឹងលោភៈទី1ដល់ទី2ណាទី2គឺសោមនស្សសហកតាំងតថេកតសម្បយុត្តតាំងសសង្ខារិកាំងនឹងបានន័យថានឹងលោភៈមូលចិត្តបព្រឹត្តទៅព្រមជាមួយនឹងសោមនស្សសហកតាំងប្រព្រឹត្តទៅជាមួយនឹងសោមនស្សវេទនានឹងប្រកបដោយមច្ឆាទិដ្ឋិនឹងមានកម្លាំងខ្លាំងក្លាកើតឡើងមានអ្នកដតីបបួលដឹកនាំទី1ហ្នឹងគេកើតឡើងដោយខ្លួនឯងណាកើតឡើងដោយខ្លួនឯងអត់មានអ្នកណាបបួលដឹកនាំទេហ្នឹងក៏មានកម្លាំងខ្លាំងហើយទី2ហ្នឹងកើតឡើងដោយគេដឹកនាំហ្នឹងក៏ប្រកបដោយមានកម្លាំងខ្លាំងដែរពីព្រោះថាពីមុនដំបូងហ្នឹងយើងមិនទាន់ស្រឡាញ់ទេប៉ុន្តែដល់គេបបួលទៅសាប់តែស្រឡាញ់ពេញចិត្តជាងណាពេញចិត្តខ្លាំងណានឹងអញ្ចឹងពាក្យថាមានកម្លាំងខ្លាំងក្លាហ្នឹងគឺកើតឡើងដោយអត់អ្នកដតីបបួលដឹកនាំដែរហើយនៅក្នុងលោភៈប្រការទាំងពីរនេះណាអង្គមានចេតសិកកើតរួមជាមួយហ្នឹងគឺមានរហូតទៅដល់ណាដូចជាអញ្ញសមានាចេតសិក13អញ្ញសមានាចេតសិក13មោចតុកៈ4លោតិកៈ2នៅក្នុងលោតិកៈ3ហ្នឹងកើត12ទេហ្នឹងគឺមានណាគឺវានៅមាននោះហ្នឹងលោភោតថេមាននោះណានៅក្នុងលោតិកៈ3អញ្ចឹងកើតឡើងទៅ2ទេនឹងគឺលោភៈនិងទិដ្ឋិនឹងប្រកបព្រមទៅដោយថៃតុកៈ2នឹងផងដែរណាប្រការទី2ណានឹងចេតសិកកើតរួមនោះគឺ21នឹងហើយដល់ទី1ណានៅក្នុងលោភៈដួងទី1នឹងកើតឡើងមានប្រមាណតែ19ទេអញ្ញសមានាចេតសិក13មកចតុកៈ4លោតិកៈ2វានៅអត់មានថៃនិមិត្តខាងទេថៃខាងមិត្តខាងហ្នឹងគឺអត់កើតឡើងជាមួយទេហ្នឹងហើយដល់តែយើងបានសិក្សានៅក្នុងនឹងអកុសលចិត្តហ្នឹងជារឿយៗទៅយើងរមែងប្រកាសដឹងតែដូចជានឹងលោភៈដួងទី2ទី3ហៅថាសោមនស្សសហកតាំងតថេកតៈពុបយុត្តតាំងអសង្ខារិកាំងលោភៈមូលចិត្តប្រកបដោយសោមនស្សវេទនាប្រព្រឹត្តទៅដោយការប្រះចាកមច្ឆាទិដ្ឋិប៉ុន្តែមានកម្លាំងខ្សោយនឹងកើតឡើងអត់មានអ្នកដតីបបួលដឹកនាំនឹងលោភៈហ្នឹងគឺកើតឡើងត្រឹមតែ19ទេនឹងណាពីព្រោះថានៅក្នុងលោភៈមូលចិត្តប្រការទី3ដែលមានចេតសិកកើតរួមជាមួយណាដោយមានអ្នកចេតសិកហ្នឹងដែលប្រកបព្រមនោះណាគឺមានចេតសិកកើតឡើង19ប៉ុន្តែបើអត់មានមានអ្នកចេតសិកកើតឡើងទេគឺមានត្រឹមតែ18ទេហ្នឹងអញ្ចឹងការដែលយើងចម្រើនដឹងតែជានឹងលោភៈដែលជាគ្រឿងប្រាថ្នាជារឿយៗរមែងចោលជំពាក់
năng đôi chia bậc ca tỷ buôn sao mà đã xã xã cả tăng tật thể cả tăng ở mộtประโยชน์đang xã sang khai đi càng lộ hiện môi lịch chất củaประtư chỉ môi năng sao mà nó sự về tình ý pra cha tật thể miên cầm làng sao cao láng ấp miên nẹt đợt tí bộ buồn đợt nòm để nè chẳng cao láng đuông tỷ buôn ấy cứ đôi chia đuông tỷ pì này nè còn tại tỷ muối nâng tỷ pì níประกอบដោយទឹកហេទី4ប្រាចាទឹកហេហៅថាទឹកហេកតវប្រយុទ្ធទី1ទឹកហេកតសម្បយុទ្ធទី4ទឹកហេកតវប្រយុទ្ធហ្នឹងអញ្ចឹងអង្គនៃចេតសិកហ្នឹងកើតឡើង21រួចដូចគ្នាអញ្ចឹងតែទី5ឧបេក្ខាសាកតាំងទឹកហេកតសម្បយុទ្ធតាំងអសង្ខារិកាលោភៈមូលចិត្តក៏ប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាវេទនាបានន័យថាជាកណ្ដាលណាការឡើងជាកណ្ដាលអារម្មណ៍ជាកណ្ដាលហ្នឹងប្រកបដោយមច្ឆាទិដ្ឋិមានកម្លាំងខ្លាំងក្លាកើតឡើងដោយអត់មានអ្នកដទៃបបួលដឹកនាំទេហ្នឹងហើយដល់តែចិត្តសក្កើតរួមជាមួយនៅក្នុងលោភៈមូលចិត្តទី5នេះគឺមាន18អញ្ញសមាណាចិត្តសក្ក12វាបៃតេ1បៃតេអាចកើតឡើងនៅក្នុងនឹងបាននេះណានឹងគឺអត់កើតទេនឹងឲ្យដល់មោចតុកៈ4ក៏កើតរួមជាមួយនឹងលោតិកៈ2ក៏កើតឡើងជាមួយប៉ុន្តែវាមានអ្នកមួយមិនកើតឡើងទេនឹងហើយដល់ទី6ឧបេក្ខាសាកតាំងតថេកតៈសម្យុតាំងសក្សង្ខារិកានឹងលោភៈមូលចិត្តប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាវេទនាប្រកបដោយមច្ឆាទិដ្ឋិនឹងប្រកបដោយមច្ឆាទិដ្ឋិមានកម្លាំងខ្លាំងក្លាកើតឡើងដោយមានការបបួលដឹកនាំពីអ្នកដទៃចិត្តសក្កើតរួមជាមួយមានដល់20ណាមានដល់20គឺអញ្ញសមាណាចិត្តសក្ក12វាបៃតេ1អត់កើតទេអញ្ចឹងសល់ប្រមាណហ្នឹងគឺកើតឡើងហ្នឹងដូចជាដួងទី4ដែរណាដូចជាដួងទី4ដែរវាតែបៃតេ1ទៅនៅសល់20ណាទី7ឧបេក្ខាសាកតាំងតថេកតវបយុតាំងអសង្ខារិកាលោភៈមូលចិត្តប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាវេទនាប្រាចាមច្ឆាទិដ្ឋិនឹងប្រាចាមច្ឆាទិដ្ឋិនឹងដោយនៅក្នុងនោះគឺអង្គធម៌នៃចិត្តសក្កដែលកើតរួមនោះគឺមានការប្រែប្រួលយ៉ាងម៉េចគឺមានចិត្តសក្កកើតរួមតែ18ទេគឺមានអញ្ញសមាណាចិត្តសក្ក12វាបៃតេ1មោចតកៈនៅដដែល4នឹងនៅដដែលលោតិកៈ2នៅក្នុងលោតិកៈ2ហ្នឹងអត់មានទិដ្ឋិកើតឡើងទេពីព្រោះថានៅក្នុងពាក្យថាទិដ្ឋិកតៈវបយុទ្ធគឺប្រាចាទិដ្ឋិហើយអញ្ចឹងកើតឡើងមានតែលោភៈនិងមានអ្នកទេណាលោភៈនិងមានអ្នកហ្នឹងឯងនឹងដល់ទី8នឹងឧបេក្ខាសាកតាំងតថេកតវបយុតាំងសសង្ខារិកាំងនឹងលោភៈមូលចិត្តប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាវេទនាប្រាចាមច្ឆាទិដ្ឋិមានកម្លាំងខ្សោយនឹងដោយចេតសិកកើតរួមជាមួយមានត្រឹមតែ20នឹងអញ្ញសមាណាចេតសិក13នឹងវាបៃតេ1នៅសល់12មោចតកៈ4នៅដដែលលោតិកៈ3វាទិដ្ឋិអកាទេនឹងប្រកបព្រមដោយថៃទុកៈ2នឹងដែរអញ្ចឹងព្រះដ៏មានឧបភាពព្រះអង្គទ្រង់សម្ដែងនឹងឲ្យយើងបានឃើញណាឲ្យយើងបានឃើញឲ្យយើងបានដឹងនៅក្នុងប្រភេទនៃអកុសលទៅពីព្រោះថានៅក្នុងប្រភេទនៃអកុសលនឹងឯងវាធ្វើឲ្យយើងជាប់ជំពាក់យ៉ាងនឹងឯងអញ្ចឹងបានប្រព្រឹត្តទៅនៅក្នុងលោភៈចិត្តសិទ្ធទាំង8ដួងហ្នឹងគឺកើតឡើងណាលោភៈទាំង8ដួងនៅក្នុងអភិជ្ជាកាយគន្ធៈហ្នឹងគឺការនឹងចងឆ្វាក់នៅកាយដោយការសម្លឹងរំពេបាទការសម្លឹងរំពេចឹងហើយដល់ទី2ទាក់ទងអំពីនឹងកាយចូលជំពាក់កាយគឺជាបាតៈកាយគន្ធៈជាបាតៈនេះគឺបានដល់ការចងឆ្វាក់នៅកាយប្រកបដោយជាបាតនឹងឬក៏មានន័យថាជាធម្មជាតិដែលចាក់ស្រេះចងឆ្វាក់នៅនាមកាយនិងរូបកាយទុកនៅក្នុងអាការៈដោយគំនុំគុំគួនដោយការក្រោតខឹងនិងដោយការអន់ចិត្តណានៅក្នុងជាតិកាយគន្ធៈហ្នឹងឯងក្រោតខឹងហ្នឹងក៏កើតជាមួយក្រោតថាហ្នឹងគំនុំគុំគួនក៏កើតឡើងជាមួយការអន់ចិត្តនឹងគឺពោលគឺបដិខៈហ្នឹងក៏កើតឡើងជាមួយដែរណាអញ្ចឹងកាលណាបើមាននៅកោធៈនឹងមានគំនុំគុំគួនមាននៅបដិខៈចិត្តដែលកើតឡើងជាមួយហ្នឹងបើគិតទៅក្នុងអង្គធម៌
នឹងដែលជាអកុសលគឺកើតឡើងនៅក្នុងទោសៈនៅក្នុងទោសៈចេតសិកនឹងដែលជាប្រព្រឹត្តទៅនៅក្នុងទោសមូលចិត្តទាំងពីរនឹងប្រព្រឹត្តទៅយ៉ាងនឹងឯងនឹងអញ្ចឹងប្រភេទនៅក្នុងទោសៈនេះនឹងដែលមានការក្រោកខឹងមានគំនុំគុំគួនអីជាដើមក្តីហ្នឹងនឹងដែលប្រព្រឹត្តទៅយ៉ាងហ្នឹងគឺជាធัวដែលចងឆ្វាក់នៅសត្វលោកណាចងឆ្វាក់នៅសត្វលោកទាំងឯងមិនអោយនឹងរើបំរាស់បានទេហ្នឹងដោយមានគំនុំគុំគួនផងនិងដោយការក្រោតខឹងនឹងដោយបដិខៈនឹងឯងកើតឡើងជាមួយអញ្ចឹងពេលណាដែលយើងនឹងបានពិចារណានៅក្នុងទោសៈជារឿយព្រះអង្គទ្រង់សម្ដែងថាទោសៈដែលកើតឡើងកោធៈដែលកើតឡើងបដិខៈដែលកើតឡើងហ្នឹងក៏ជាប្រភេទនៃការចងឆ្វាក់ណាប្រភេទនៃការចងឆ្វាក់ទំពុកនៅសត្វលោកទាំងនឹងដែលជួបទៅដោយនាមកាយនិងរូបកាយផងដែរនៅក្នុងប្រភេទនៃទោសមូលចិត្តទាំងពីរហ្នឹងពីព្រោះថាទោសមូលចិត្តនេះកើតឡើងពីព្រោះមានទោសៈជាហេតុនឹងអញ្ចឹងទោសៈជាហេតុនេះគឺមានកើតឡើងដូចជាសេចក្តីមិនពេញចិត្តនឹងដោយមានអារម្មណ៍ផ្សេងរមែងកើតឡើងពីព្រោះតែទោសៈដោយមានទោសៈជាដើមចងទោសៈនេះគឺប្រព្រឹត្តទៅជាអកុសលចេតសិកនឹងដែលតាក់តែងឲ្យកើតឡើងមានសេចក្តីក្រោធនឹងមានការស្អប់មានការខ្លាចមានការតូចចិត្តនិងការតក់ស្លុតការចង្អៀតចង្អល់ចិត្តអីជាដើមពីព្រោះតែទោសៈនេះឯងជាសភាពជាចិត្តក្រូតក្រៀតតែព្រះអង្គសម្ដែងអញ្ចឹងនឹងអញ្ចឹងនៅក្នុងទោសៈនេះទោសមូលចិត្តទាំងពីរដែលកើតឡើងនៅក្នុងជាបាតកាយគន្ធៈហ្នឹងគឺទី1ទោមនសៈសហកតាំងបដិខៈសម្បយុតាំងអសង្ខារិកាំងនឹងទោសមូលចិត្តប្រព្រឹត្តទៅជាមួយនឹងទោមនសវេទនានឹងបានន័យថាសេចក្តីមិនសប្បាយការទទួលនៅអារម្មណ៍មិនសប្បាយតាមផ្លូវចិត្តនឹងហៅថាទោមនោនឹងប្រកបដោយសេចក្តីថ្នាក់នឹងបដិខៈសម្បយុតាំងប្រកបដោយសេចក្តីថ្នាក់មានកម្លាំងខ្លាំងក្លាណាបងទ្រង់នឹងសម្ដែងឲ្យយើងអញ្ចឹងពេលដែលយើងវែកញែកទៅយើងដឹងថាអ្វីដែលកើតឡើងយើងអាចកំណត់ដឹងបានយើងអាចកំណត់ដឹងបាននឹងដូចជាហេតុដែលធ្វើឲ្យមាននៅទោសមូលចិត្តនេះនឹងបានន័យថាចិត្តមានឫសគល់គឺទោសៈនឹងមានចេតសិកកើតរួមជាមួយ20អញ្ញសមានាចេតសិក12វាបៃតៈមោចតកៈ4ទោចតកៈ4ណាទោចតកៈមានទោសោអេសាមច្ឆរិយ៉ាងកកចាំនឹងទោសោអេសាមច្ឆរិយ៉ាងនឹងការក្រោតខឹងការស្អប់នឹងទោសៈនឹងអេសាចំណែននិន្ទានឹងមច្ឆរិយកំណាញ់នឹងកំណាញ់ហើយដែលមិនបានបង្កើតនៅក្នុងលោភៈបែរជាកើតនៅក្នុងទោសៈទៅវិញពីព្រោះតែការខឹងស្អប់ហ្នឹងវាកើតឲ្យមាននៅមច្ឆរិយហ្នឹងឯងនឹងការស្អប់ហ្នឹងកើតដើម្បីឆរិយអញ្ចឹងនៅក្នុងអង្គធម៌នៃចេតសិកគឺមានមច្ឆរិយប្រព្រឹត្តទៅនៅក្នុងទោសមូលចិត្តនឹងមោចតកៈ4ហ្នឹងគឺមានអញ្ចឹងមោហោអហិរិកੰអនតបੰឧទ្ធច្ចੰអង្គកើតឡើងជាមួយអញ្ចឹងហើយដល់ទី2ដែលនៅក្នុងទោសមូលចិត្តទោសមនសៈទោមនសហកតាំងបដិខៈសម្បយុតាំងណាសង្ខារិកាំនឹងទោមនោសវេទនាប្រកបដោយទោមនោបានន័យថាទោសមូលចិត្តប្រព្រឹត្តទៅជាមួយនឹងទោមនោសវេទនាប្រកបដោយសេចក្តីថ្នាក់សេចក្តីអអន់ចិត្តនឹងកើតឡើងដោយមានការបបួលដឹកនាំណាដោយការនឹងសង្ខារៈហ្នឹងគឺប្រកបជាមួយនឹងសេចក្តីថ្នាក់កើតឡើងដោយមានការបបួលដឹកនាំនឹងគឺមាននៅក្នុងអង្គធម៌នៃចេតសិកនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាមានចេតសិកកើតរួមជាមួយនឹងរហូតដល់22នឹងគឺថែមនៅថៃណាំងនិងមិត្តធាំង2ទៀតនឹងដែលកើតឡើងចឹងបូកសរុបទៅវាមាន22អញ្ញសមានាចេតសិក12វាបៃតៈ1ណាតែជាប្រភេទជាអញ្ញសមានាចេតសិកដែលកើតឡើងទូទៅទៀតអញ្ញសមានាចេតសិកនោះគឺបានដល់ចេតសិកនៃធัวដែលមានអាការៈកើតឡើងទូទៅដល់ប្រភេទនៃអកុសលណាកើតឡើងដល់ប្រភេទនៃអកុសលទាំងអស់នឹងកើតគ្រប់គ្រាន់តែមានពេលខ្លះវា
នឹងវាដូចជាវាបីតេអញ្ចឹងទៅណានៅក្នុងទូមនោសវេទនាទូសមូលចិត្តហ្នឹងនឹងមូលចតកៈ4កើតឡើងដដែលមកហើយដែលកាំងអនតបង្អត់ថៃចាំងកើតឡើងដដែលអញ្ចឹងទូសមូលចិត្ត4មានទូសោអេសាមច្ឆរិយ៉ាងអត់ថៃចាំងទី4ថៃណាំងមិត្តហានឹងដំណើរងុយងោកងុនឹងដំណើរនៃការរុញរាហ្នឹងអញ្ចឹងនៅក្នុងបដិខៈសម្បយុត្តចិត្តហ្នឹងគឺយើងអាចថាជាហៅថានឹងជាចិត្តដែលមាននៅបដិខៈក៏បានបដិខៈចិត្តក៏បានទោសមូលចិត្តក៏បានពីព្រោះមានអាចថាទោមโนនឹងទុមโนហ្នឹងគឺបើន័យថាចិត្តមិនល្អចិត្តអាក្រក់ហ្នឹងពីព្រោះថានឹងដោយឈ្មោះថាទុម្នាក់ហ្នឹងឬក៏ថាបុគ្គលដែលឈ្មោះថាទុម្នាក់ហ្នឹងបានន័យថាជាអ្នកដែលមានចិត្តអាក្រក់ទុនឹងមកពីទុឧបសគ្គៈឬក៏ទុបបបហ្នឹងមានន័យថាអាក្រក់មិនល្អម្នាក់បានន័យថាដល់ចិត្តនឹងគឺដល់ថានឹងដោយអត្ថាទុម្នាក់ហ្នឹងគឺមានថាមានន័យថាគឺជាមនុស្សដែលមានចិត្តអាក្រក់ពីព្រោះភាវៈនៃចិត្តអាក្រក់គឺឈ្មោះថាទុមនោតាសភាវោទោមនស្សៈនឹងដោយនឹងការគិតដោយការកំណត់ដឹងយ៉ាងហ្នឹងnênដោយប្រព្រឹត្តទៅនៅក្នុងទោមនស្សៈវេទនាយ៉ាងហ្នឹងឯងណាអញ្ចឹងពេលដែលយើងបានកំណត់ដឹងយើងបានពិចារណារឿយទៅយើងដឹងណាពិចារណារឿយទៅយើងដឹងថានៅក្នុងអង្គធម៌ដែលប្រព្រឹត្តទៅជាប្រភេទទាំងអកុសលគឺមានការកំណត់មានការកំណត់ដឹងយ៉ាងហ្នឹងឯងនឹងដែលប្រព្រឹត្តទៅនៅក្នុងព្យាបាទៈកាយគន្ធៈហ្នឹងហើយដល់ទី3ហ្នឹងគឺបានដល់សីលពតបរាមាសកាយគន្ធៈហ្នឹងគឺជាធម្មជាតិដែលចាក់សេះនឹងចងឆ្លាក់នៅនាមកាយនិងរូបកាយទុកក្នុងអាការៈប្រកាន់ខ្ជាប់នឹងប្រកាន់ខ្ជាប់នឹងដោយការស្ទាបបង្អែលនៅក្នុងសីលវត្តដូចជាការប្រព្រឹត្តបដិបត្តិខុសអីជាដើមនឹងអង្គធម៌គឺប្រព្រឹត្តទៅនៅក្នុងទិដ្ឋិកតៈណាទិដ្ឋិកតៈសម្បយុត្តចិត្ត4ដួងដែលប្រព្រឹត្តទៅជានឹងជាចិត្តដែលប្រកបព្រមដោយទិដ្ឋិណាប្រកបព្រមដោយទិដ្ឋិហ្នឹងដែលកើតឡើងទីចិត្តណាដែលដូចថាទាំងទិដ្ឋិកតៈសម្បយុត្តទាំង4ដួងហ្នឹងរមែងកើតឡើងអញ្ចឹងនៅក្នុងចេតសិកអកុសលចេតសិកទាំង8ហ្នឹងនៅក្នុងសីលពតបរមាសៈហ្នឹងគឺមានចេតសិកកើតឡើងអកុសលកើតឡើង4នឹងដែលប្រព្រឹត្តទៅជាទិដ្ឋិកតៈសម្បយុត្តចិត្តហ្នឹងណាអញ្ចឹងការស្ទាបអង្អែលនេះផងដែរthìដូចជានឹងមានសីលពតបរាមាសកាយគន្ធៈនេះជាដើមក៏មានសម្ដែងទៅនៅក្នុងបេដកលេខ23ដែលចាប់ពីទំព័រ135តទៅដែលព្រះដ៏មានពភាព្រះអង្គទ្រង់សម្ដែងនៅក្នុងកុករោវាទសូត្រតែជាសូត្រទី7នឹងព្រះអង្គទ្រង់បានលើកឡើងអំពីសិលវត្តណាឬក៏ការបដិបត្តិខុសសិលវត្តឬក៏ការបដិបត្តិខុសនឹងឯងដែលប្រព្រឹត្តទៅនៅក្នុងរឿងរ៉ាវរបស់បរិសុទ្ធ2នាក់ចិត្តបរិសុទ្ធ2នាក់នឹងដែលជាសម្លាញ់នឹងគ្នាចិត្តម្នាក់នឹងឯងមានការប្រព្រឹត្តទៅដូចជាសត្វគោណាប្រព្រឹត្តទៅដូចជាសត្វគោអញ្ចឹងបរិសុទ្ធម្នាក់ទៀតប្រព្រឹត្តទៅនឹងបើន័យថាការបដិបត្តិរបស់គាត់នឹងឯងដូចជាសត្វឆ្កែអញ្ចឹងណាហើយឈ្មោះថាកុករោវាទៈនឹងគឺការលើកយកនៅវាទៈឬក៏ថាវត្តនឹងដូចជាសត្វនឹងមានសាច់ឆ្កែជាដើមនឹងអញ្ចឹងពេលដែលព្រះដ៏មានពភាព្រះអង្គទ្រង់សម្ដែងអំពីវត្តបដិបត្តិអញ្ចឹងហ្នឹងថាអ្នកណាដែលមានការប្រព្រឹត្តបដិបត្តិដូចជាសត្វឆ្កែរមែងមានកំណើតទៅកើតជាសត្វឆ្កែឬក៏ថាបើមានទិដ្ឋិធ្ងន់យ៉ាងហ្នឹងតទៅទៀតរមែងកើតទៅក្នុងនរកនឹងមួយទៀតព្រះអង្គសម្ដែងថាបើបុគ្គលណាមានការប្រព្រឹត្តយកវត្តដូចជាសត្វគោនឹងមានការដេកដើរស៊ីនឹងអីជាដើមក្តីហ្នឹងដូចជាសត្វគោហ្នឹងរមែងនឹងកើតទៅកើតជាសត្វគោណាហើយបើមានទិដ្ឋិកើតឡើងជាមួយផងដែររមែងជាបុគ្គលដែលធ្លាក់ទៅសោយទុកនៅក្នុងនរកណាដែលមានការប្រព្រឹត្តដូចជាសត្វឆ្កែសត្វគោការប្រព្រឹត្តដូចជាសត្វឆ្កែយ៉ាងម៉េចពេលឃើញគ្នាវាកញ្ញាថ្មីដាក់គ្នានឹងហើយវាអង្គុយអីទីវត្តដេកអីជាដើមហ្នឹងមិនអាការៈអញ្ចឹងបាទណាព្រះអង្គទ្រង់សម្ដែងអំពីកុករោវាទសូត្រនឹងឯងហ្នឹងដែលព្រះអង្គសម្ដែងតាកតងអំពីកម្មឲ្យផលណាតាកតងអំពីកម្មខ្មៅដែលមានឲ្យផលខ្មៅមានវិបាកជាខ្មៅវិបាកហ្នឹងមានន័យថាជាផលដែលឆ្អិនណាជាផលដែលឆ្អិននឹងដែលនឹងកើតឡើងប្រកបនឹងអត់មានថានឹងទៅប្រែខ្លាយជាអ្វីទៅទៀតទេនឹងសាតាប្រព្រឹត្តអកុសលដើម្បីទៅកើតនៅក្នុង
អាបាយភូមិជាដើមទីពីរកម្មសដើម្បីមានវិបាកសនិងប្រព្រឹត្តកុសលដើម្បីទៅកើតនៅក្នុងឋានសួគ៌ទេវលោកមនុស្សកម្មខ្មៅនិងកម្មសឲ្យផលជាខ្មៅផងជាសផងនឹងគឺបានដល់អ្នកដែលណាប្រព្រឹត្តធម៌ជាកុសលខ្លះប្រព្រឹត្តធម៌ជាអកុសលខ្លះពេលណាដែលខ្លួនបានប្រព្រឹត្តធម៌ជាកុសលខ្លះជាអកុសលខ្លះពេលដែលខ្លួនបាននឹងទៅកើតនៅក្នុងភពណាមួយចឹងឯងមានវិបាកដែលប្រកាសឲ្យកើតឡើងជាមួយមានពេលខ្លះបានទទួលនៅសេចក្តីសុខមានពេលខ្លះហ្នឹងទទួលនៅសេចក្តីទុក្ខអញ្ចឹងវាផ្លាស់វេនគ្នាទៅមកអញ្ចឹងណានឹងដល់ទី4ព្រះអង្គទ្រង់សម្ដែងថាកម្មមិនខ្មៅនិងកម្មមិនសរមែងមានវិបាកមិនខ្មៅមិនសណែអ្នកធ្វើកម្មល្អរមែងនឹងមានផលល្អនឹងឬក៏ថាអ្នកដែលប្រព្រឹត្តនៅនឹងកម្មដែលជាអកុសលរមែងកើតជាអកុសលពិតណែអ្នកមិនប្រព្រឹត្តនៅកម្មនៅបាបកម្មឬមិនដល់នៅបាបកម្មអ្នកមិនប្រព្រឹត្តនៅកម្មសពលគឺកុសលហ្នឹងក៏មិនបាននៅកុសលកម្មហ្នឹងព្រះអង្គទ្រង់សម្ដែងនៅក្នុងកុកោវាទិសូត្រហ្នឹងព្រះអង្គបានលើកឡើងនឹងតេតងអំពីកម្មអញ្ចឹងបុគ្គលណាដែលមានការស្ទាបនៅវត្តបដិបត្តិនៅវត្តខុសនឹងដែលនឹងប្រកបដោយនមិច្ឆាទិដ្ឋិយ៉ាងនេះរមែងជាបុគ្គលដែលណាបានទទួលនៅផលពលគឺវិបាកនឹងដែលព្រះអង្គបានសម្ដែងមកហើយចឹងនឹងឲ្យដល់ចំណុចទី4តេតងអំពីការចរជំពាក់នេះដែរដោយព្រះអង្គទ្រង់បានសម្ដែងថាអិទាំងសច្ចាភិនិវេសកាយគន្ធៈគឺបានដល់ធម្មជាតិដែលចងឆ្វាក់នៅសត្វលោកដោយនាមកាយនិងរូបកាយទុកដោយអាការៈប្រកាន់ភ្ជាប់នៅក្នុងសេចក្តីយល់ឃើញខុសរបស់ខ្លួនណាសេចក្តីបដិបត្តិយល់ឃើញខុសរបស់ខ្លួននឹងថាត្រឹមត្រូវនឹងដោយមានទិដ្ឋិប្រកាន់យ៉ាងហ្នឹងណាខ្លួនឯងនឹងប្រព្រឹត្តខុសហ្នឹងប៉ុន្តែនឹងជាការប្រព្រឹត្តហ្នឹងគឺប្រព្រឹត្តខុសទេប៉ុន្តែខ្លួនឯងចេះតែសម្គាល់ថាការបដិបត្តិហ្នឹងឯងវាត្រឹមត្រូវវាល្អណានឹងវាត្រឹមត្រូវវាល្អវាប្រសើរអញ្ចឹងនៅក្នុងសម្គាល់ថាការបដិបត្តិខុសរបស់ខ្លួនហ្នឹងឯងតែងតែត្រឹមត្រូវទេដូចជាព្រះដ៏មានវិភាកព្រះអង្គទ្រង់សម្ដែងថាណាមិនមានបុគ្គលណាអាចជួយយើងអំពីភាពទុក្ខលំបាកបានក្រៅពីខ្លួនឯងទេប៉ុន្តែបែរជាអ្នកដទៃសម្គាល់ថានឹងអាចមានបុគ្គលដទៃបានឬក៏មានការសម្គាល់ថាយើងធ្វើបាបយើងប្រព្រឹត្តនៅអំពើអាក្រក់អីជាដើមព្រៃមានព្រះរបស់គេជាអ្នកចាំទទួលរកកម្មណាទទួលផលនឹងជាអ្នកបន្សាត់នៅបាបចោលអីជាដើមអញ្ចឹងការយល់ខុសការសម្គាល់យ៉ាងត្រូវហ្នឹងព្រះអង្គទ្រង់សម្ដែងថាជាអិទាំងសច្ចាភិនិវេសកាយគន្ធៈនឹងគឺការប្រកាន់ភ្ជាប់ដោយសេចក្តីយល់ឃើញខុសរបស់ខ្លួនហ្នឹងថាត្រឹមត្រូវល្អនឹងឬថាការប្រកាន់ជាប់ជួននៅក្នុងសេចក្តីណាយល់ត្រូវរបស់អ្នកដទៃហ្នឹងបែរថាជាខុសវិញគេប្រព្រឹត្តតាមបែបប្រពៃណីនៃពុទ្ធសាសនាការឲ្យទៀតមិនបានផលនឹងបែរជាយើងនឹងឯងមានមច្ឆាទិដ្ឋិយល់ខុសតែការបដិបត្តិមេត្តាបិតារមែងចម្រើននឹងការឲ្យទានរបស់ចំពោះសង្ឃរមែងបានបុណ្យរមែងបានអានិសង្សការសង្គ្រោះដល់នឹងពពួកនៃញាតិទាំងឡាយរមែងបានបុណ្យបានកុសលនឹងប៉ុន្តែដល់អ្នកដទៃសម្គាល់ថាសេចក្តីយល់ឃើញត្រូវរបស់អ្នកដទៃហ្នឹងណាថាជាខុសទៅវិញសម្គាល់យ៉ាងម៉េចដូចជាសម័យបច្ចុប្បន្នហ្នឹងយើងបានឮថាអ្នកខ្លះក៏បានលើកឡើងថាមេត្តាបិតាមិនមានគុណទេនឹងដោយហេតុអីគាត់សម្គាល់ថាមេត្តាបិតាហ្នឹងគឺគាត់គ្រាន់តែជាការសប្បាយរបស់គាត់នៅក្នុងមួយពេលហ្នឹងទេហ្នឹងហើយក៏គាត់នឹងឯងណាពេលដែលគាត់សប្បាយគ្នាអញ្ចឹងទៅក៏មានយើងទៅណាអញ្ចឹងកូនទាំងឡាយហ្នឹងឯងមិនគួរដឹងគុណគាត់អញ្ចឹងវិញតែព្រះដ៏មានវិភាកព្រះអង្គទ្រង់មិនសម្ដែងយ៉ាងហ្នឹងទេកាលណាដែលមេត្តាបិតាមានបុត្រគឺកើតឡើងដោយអាការៈ3យ៉ាងទី1មេត្តាមានរដូវណាទី2នឹងសត្វនឹងឯងចុះមកចាប់បដិសន្ធិណាចុះមកចាប់កំណើតទី3ភរិយាស្វាមីមេត្តាបិតានឹងឯងរួមដំណេកនឹងគ្នានឹងទៅបានកើតមកជាមនុស្សបានណានឹងព្រះអង្គទ្រង់សម្ដែងយ៉ាងហ្នឹងអញ្ចឹងបែរជាយើងប្រកាន់ថាការយល់ឃើញត្រូវរបស់អ្នកដទៃបែរជាខុសនេះជាមច្ឆាទិដ្ឋិនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាការណាបើប្រកាន់ខ្ជាប់យ៉ាងមាំមួនហៅថានិច្ចតមច្ឆាទិដ្ឋិបុគ្គលនោះឯងរមែងធ្លាក់ទៅជ្រៅជាងអវិជ័យមហានរុទៀតហៅថាលោកកណ្ដនរុដែលនរុនឹងឯងគឺមានការសោយនៅបាបកម្មហើយងងឹតងងល់ទៅទៀតនឹងអត់អាចមើលឃើញគ្នាបានទេ
នឹងលុះត្រាតែមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងមួយព្រះអង្គពន្លឺនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធអង្គហ្នឹងវាហាក់ដូចថានឹងមកឆ្វាច់ទៅដូចជាគេគូសថ្មឬក៏គេកេះដែលកេះហ្នឹងមកឆ្វាច់វាភ្លឺទៅហ្នឹងសត្វនរោទាំងអស់នឹងមើលឃើញដល់គ្នាដល់ពេលដែលមើលឃើញដល់គ្នាអញ្ចឹងទៅក៏មានការនឹងណាធ្វើទរណកម្មគ្នាទៅវិញទៅមកប៉ុន្តែនៅក្នុងពេលនោះនឹងដំបងញញូឬក៏ថាវត្ថុផ្សេងដែលកើតឡើងហ្នឹងមិនដឹងថាកើតឡើងមកពីណាទេគ្រាន់តែភ្លឺឆ្វាច់មកស្រាប់តែដំបងញញូនឹងឯងវាប្រកាសកើតឡើងមកទេនឹងដូចថាខឹងគ្នាតាំងពីកាលណាអញ្ចឹងនឹងដំបងញញូឬថាសត្រាវុធអីផ្សេងវាប្រកាសឡើងនៅក្នុងដៃនៅក្នុងគណៈពេលនោះឯងអញ្ចឹងក៏មានការដង្ហែកគ្នាស៊ីនឹងចាប់គ្នាស៊ីអញ្ចឹងទៅក៏មាននឹងដំបងនៅឯសម្ពោគ្នាទៅវិញទៅមកអញ្ចឹងទៅនឹងព្រះអង្គទ្រង់សម្ដែងយ៉ាងហ្នឹងនឹងតែទាក់ទងពីបាបកម្មព្រះអង្គសម្ដែងមិនពិតណានឹងព្រះអង្គថាសម្ដែងយ៉ាងហ្នឹងតែអ្នកធ្វើល្អដើម្បីបានផលល្អអ្នកធ្វើអាក្រក់ដើម្បីបានផលអាក្រក់អ្នកខ្លះបែរជាយល់ឃើញថាខំធ្វើល្អមកតាំងពីយូរហើយប៉ុន្តែមិនបាននៅសេចក្តីសុខមិនបាននៅសេចក្តីល្អអីទេណែបែរជាចិត្តអញ្ចឹងទៅវិញអ្នកខ្លះហ្នឹងក៏យល់ឃើញថាឃើញគេហ្នឹងប្រព្រឹត្តអាក្រក់ច្រើនហេតុអីបានតែគេហ្នឹងចេះតែមានបានអាហ្នឹងដោយសារតែគេហ្នឹងឯងណាស៊ីបនចាស់របស់គេហ្នឹងវាមិនទាន់អស់ចាំបានព្រះអង្គសម្ដែងអំពីណាទុកលំបាកអំពីកម្មព្រះអង្គសម្ដែងដែរទៅទេនឹងដូចជាព្រះអង្គបានលើកឡើងថានឹងកាលណាបើកម្មនឹងឲ្យផលទាន់ភ្នែកច្បាស់ជាសត្វលោកនឹងអាចខ្លាចចំពោះអំពើបាបកម្មណានឹងគឺដោយសារតែបាបកម្មឬក៏ថាផលនឹងឯងមានរយៈកាលយឺនយូរនឹងមានផលខ្លះនឹងក៏កើតទាន់ភ្នែកមានផលខ្លះក៏កើតមិនទាន់ភ្នែកវាតាមវាអាស្រ័យទៅតាមកម្មដែលយើងសន្សំអញ្ចឹងទៅក៏មាននឹងផលឬក៏ថាបាបកម្មនឹងវាកើតឡើងវាមានរយៈកាលហ្នឹងឯងនឹងមានម្ដងកើតជាសុខម្ដងកើតជាទុក្ខនឹងដោយការផ្លាស់វេនគ្នាម្ដងម្នាក់អញ្ចឹងទៅអញ្ចឹងដែលយើងមានការដែលប្រកាន់ភ្ជាប់ថានឹងសេចក្តីយល់ឃើញត្រូវរបស់អ្នកដទៃនឹងថាយល់ខុសនឹងដូចជាការនាំជឿនៅក្នុងពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងទាក់ទងអំពីហេតុអំពីបច្ច័យអំពីកម្មអំពីផលនឹងដែលអាស្រ័យគ្នានឹងគ្នានឹងកូនទាំងឡាយកើតមានឡើងដោយអាស្រ័យមេត្តាបិតាណាដោយអាស្រ័យមេត្តាបិតានឹងដោយមានមេត្តាបិតានឹងមានរដូវសត្វចូលចាប់បដិសន្ធិអីជាដើមនឹងមេត្តាបិតានឹងឯងរួមដំណេកជាមួយគ្នានឹងច្រើនមានបច្ច័យកើតឡើងចឹងតាត្រង់សម្ដែងយ៉ាងហ្នឹងណាមានការអាស្រ័យទាក់ទងគ្នានឹងដែលនឹងជាបច្ច័យមិនអាចខ្វះគ្នាបានណានឹងព្រះពុទ្ធក្នុងព្រះអង្គទ្រង់សម្ដែងនៅក្នុងទាក់ទងអំពីនឹងដំណើរនៅក្នុងព្រះពុទ្ធសាសនានឹងប្រភេទនៃអកុសលអីជាដើមក្តីហ្នឹងពេលដែលយើងបានសិក្សាទៅកើតមកពីណាណាកើតមកតែអំពីចិត្តនឹងចិត្តដែលជាទូអកុសលហ្នឹងពីព្រោះតែមាននឹងអកុសលដែលចេតសិកហ្នឹងវាប្រសំវាប្រគំជាមួយណាហើយដល់តែយើងសិក្សាទាក់ទងអំពីចិត្តហ្នឹងឯងគឺជារបស់ស្អាតណានឹងជាសភាវៈគ្រាន់តែដឹងអារម្មណ៍ទេនឹងចិត្តនឹងគ្រាន់តែដឹងទេនឹងដឹងអារម្មណ៍នឹងទោះមកជាទុក្ខហ្នឹងក៏ដឹងមកជាសុខហ្នឹងក៏ដឹងប៉ុន្តែដែលយើងគូកំណត់ដឹងថាជានឹងចិត្តអាក្រក់ជាចិត្តល្អដោយអាស្រ័យអកុសលចិត្តទាំង12កើតឡើងនឹងដូចជាចិត្តអាក្រក់វាកើតឡើងដោយអកុសលនឹងដែលមានលោភៈទោសៈនិងមោហៈទាំង12ហ្នឹងកើតឡើងហើយដល់ចិត្តល្អគឺវាប្រព្រឹត្តទៅនៅក្នុងសោបនៈចេតសិកជាចេតសិកនឹងដែលជាចិត្តល្អណាដូចមានសទ្ធាសតិហិរិអតបៈអីជាដើមក្រៃហ្នឹងសិតតែជានឹងចិត្តល្អអញ្ចឹងយើងអាចសម្គាល់នៅក្នុងកុសលហ្នឹងបានយ៉ាងហ្នឹងណាដោយចិត្តជាកុសលហ្នឹងគឺយើងបានសម្គាល់ដោយអង្គធัวនិងពូគឺចេតសិកហ្នឹងដែលការប្រព្រឹត្តទៅជាមួយអញ្ចឹងនឹងនៅក្នុងអីទាំងសច្ចាភិនិវេសកាយគន្ធៈនឹងឯងអញ្ចឹងនៅក្នុងណាចំណុចទី4ហ្នឹងដោយមានអាការៈប្រកាន់ភ្ជាប់នៅក្នុងសេចក្តីយល់ឃើញខុសរបស់ខ្លួនថាត្រឹមត្រូវនឹងដូចជានឹងមានពាក្យលើកឡើងនឹងជាច្រើននឹងដែលនឹងធ្វើឲ្យទុកទោមនុញ្ញនឹងដែលនឹងប្រកបកើតឡើងដល់នឹងមនុស្សមនីនឹងមានចលាចលអីជាដើមក្រៃហ្នឹងដោយសារតែយល់នឹងឃើញខុសដែរនឹងដូចជាអ្នកខ្លះនឹងដោយការនឹងប្រកាន់ភ្ជាប់ថានឹងសាសនារបស់ខ្លួននឹងស្លាប់ទៅ7ថ្ងៃនឹងកើតវិញអីជាដើមក្តីនឹងដូចជាសាសនាចេនអីចឹងណានឹងថាស្លាប់ទៅ7ថ្ងៃនឹងកើតវិញនឹងការយល់ឃើញខុសចឹងទៅនឹងហ
សាសនាខ្លះក៏បាននឹងព្រៀនបណ្ដៅថាសត្វលោកមានបាបកម្មស្លាប់ទៅព្រះរបស់គេអ្នកទទួលនឹងខុសត្រូវអញ្ចឹងទៅអាហ្នឹងយើងមិនអាស្រ័យអញ្ចឹងទេនឹងបាបកម្មដែលយើងបានធ្វើបុណ្យដែលយើងបានធ្វើគឺអាស្រ័យយ៉ាងហ្នឹងនឹងដោយសេចក្តីនៅក្នុងសេចក្តីយល់ឃើញត្រូវរបស់អ្នកដទៃថាខុសអីជាដើមហ្នឹងអញ្ចឹងនៅក្នុងអីទាំងសច្ចចាភិនិវេសកាយុគន្ធៈនេះអង្គធួននៃចេតសិកហ្នឹងគឺបានដល់ទិដ្ឋិចេតសិកគឺប្រកបដោយទិដ្ឋិនៅក្នុងទិដ្ឋិកតសម្បយុត្តចិត្តទាំង4ដូចជានៅចំណុចទី3ដែរគឺសីលពតបរាមាសកាយុគន្ធៈនឹងដូចគ្នាដែរដោយសេចក្តីយល់ឃើញខុសប្រកាន់ចប់យ៉ាងមាំនឹងដូចជាទាំងការយល់ឃើញរបស់គ្រូទាំងឡាយនឹងដែលមានគ្រូបរណកសបៈអីជាដើមការប្រកាន់ចិត្តទាំងឯងអញ្ចឹងនៅក្នុងគន្ធៈទាំង4នេះឯងទីដែលព្រះរាមាវិភាព្រះអង្គទ្រង់បានសម្ដែងលើកឡើងគឺប្រព្រឹត្តទៅនៅក្នុងអកុសលណាប្រព្រឹត្តទៅនៅក្នុងអកុសលដែលមានលោភៈមានទោសៈនិងទិដ្ឋិនឹងដែលប្រព្រឹត្តទៅយ៉ាងហ្នឹងឯងណាអញ្ចឹងបើបុគ្គលបានកំចាត់បងនៅនឹងចំណុចពូលគឺគន្ធៈទាំង4នេះក៏ព្រះរាមាវិភាព្រះអង្គទ្រង់បានប្រកាសសម្ដែងថាអភ័យជាកាយគន្ធៈនេះគឺជាការចងឆ្វាក់នៅកាយនឹងដោយជាប់ជំពាក់ណាការជាប់ជំពាក់ដោយកាយហ្នឹងអញ្ចឹងកាលណាបើយើងបានលះបង់នៅអភ័យជាកាយគន្ធៈនឹងបានរហូតដល់យើងនឹងឯងមានបញ្ញានឹងមានបញ្ញានឹងរហូតទៅដល់មេទី4ហៅថាអរហត្តមគ្គចិត្តណាមេទី4នេះនៅក្នុងនឹងអរហត្តមគ្គនឹងទើបអាចលះបង់នៅការជាប់ជំពាក់នឹងបាននឹងហើយដល់ទី2ហៅថាជាបត្តកាយគន្ធៈនឹងគឺប្រព្រឹត្តទៅនៅក្នុងបញ្ញាដែលជាអនាគាវិមគ្គចិត្តណាជាចិត្តទី3ទើបអាចលះបង់នៅជាបត្តគំនុំគុំគួនកោតខំឲ្យបាននឹងថ្ងៃទី3សីលពតបរាមតកាយគន្ធៈនេះគឺប្រព្រឹត្តទៅនៅក្នុងសោតាបត្តមគ្គចិត្តណាអីទាំងសាច់សាភិនិវេសកាយគន្ធៈក៏បានដល់នៅបញ្ញានៅក្នុងសោតាបត្តមគ្គចិត្តនឹងដែរនឹងទើបលះនៅការប្រកាន់ខុសការស្ទាបអង្អែលនឹងខុសនឹងជាដើមនឹងការប្រកាន់នឹងខ្ជាប់ជួនខុសនឹងជាដើមអញ្ចឹងអញ្ចឹងបានតែព្រះរាមាវិភាព្រះអង្គទ្រង់លើកឡើងបានសម្ដែងហ្នឹងគឺដើម្បីឲ្យយើងបានកំណត់ដឹងហើយខ្ញុំប្រកាសណាត់មកភាពដែលបានលើកឡើងហ្នឹងគឺណាចង់លើកឡើងតកតងអំពីរឿងរ៉ាវរបស់ឧបាសកម្នាក់ដែលគាត់ឈ្មោះថាធម្មិកៈហ្នឹងដែលគាត់សុំអង្វរប្រពន្ធនឹងរបស់គាត់ហ្នឹងលាប្រពន្ធរបស់គាត់ហ្នឹងជាច្រើនលើកជាច្រើនសារប៉ុន្តែពេលដែលសុំហ្នឹងប្រពន្ធហ្នឹងក៏បានប្រាប់ថាកុំអាលអីចាំកូនយើងកើតសិនឥឡូវហ្នឹងកូននៅក្នុងផ្ទៃនៅឡើយទេហ្នឹងឯដល់តែកូនកើតមកហើយហ្នឹងប្តីហ្នឹងក៏សុំលាម្ដងទៀតប្រពន្ធថាកុំអាលអីនឹងចាំឲ្យកូនយើងនឹងឯងចេះដើរសិនទៅនឹងឲ្យដល់តែណានឹងកូននឹងឯងចេះដើរមានវ័យធំមិនចេះដើរអីរត់នឹងបានចឹងទៅហ្នឹងក៏ណាប្រពន្ធប្តីហ្នឹងសុំលាទៀតនឹងដល់ពេលដែលសុំលាទៀតអញ្ចឹងទៅហ្នឹងក៏ណាប្រពន្ធនឹងចេះថាកុំអាលចាំកូនយើងនឹងធំសិនចាំធំមិនទាន់ណាធំមិនទាន់ទេការជាប់ជំពាក់ហ្នឹងចាំកូននឹងធំហ្នឹងបើមិនមានមួយទៀតលើហ្នឹងណាมันអាចដកខ្លួនបានហ្នឹងណាអញ្ចឹងគ្រាន់តែចង់បញ្ជាក់ទាំងដែលតកតងអំពីការជាប់ជំពាក់ហ្នឹងអញ្ចឹងពេលដែលបរិសទី3ទៀតបរិសទី3ធម្មិកៈណាធម្មិកៈឧបាសកហ្នឹងពេលដែលគាត់ឃើញថាប្រពន្ធរបស់គាត់ហ្នឹងខាត់ច្រើនដល់ពេលលើកទី3គាត់ទៅលែងនេះត្មងណាលែងលាប្រពន្ធត្មងថាប្រយោជន៍អីនឹងដោយការអាស្រ័យនឹងស្ត្រីនេះអញម្ដងនេះទៅលែងលាត្មងអញ្ចឹងក៏ធ្វើដំណើរចឹងទៅនឹងមិនបានលាទេនឹងក៏មានការដឹងភ្ញាក់ខ្លួនមានការដឹងខ្លួនរលះខ្លួនចេញអំពីទុកហ្នឹងណាមិនឲ្យជាប់ជំពាក់តទៅទៀតអញ្ចឹងក៏បានគេចចេញទៅបួសទៅណាអញ្ចឹងពេលដែលណាធម្មិកៈឧបាសកនឹងបានចេញទៅបួសហើយនឹងក៏បានការនឹងជាយាមសិក្សារៀនសូត្រនៅក្នុងកម្មដ្ឋានទាំងឡាយនឹងដែលមានការពិចារណានៅកាយវេទនាចិត្តធัวប្រឹងប្រែងជាយាមញ៉ាំងកិច្ចនៃបព្វជិតនឹងឲ្យសម្រេចណាអញ្ចឹងពេលដែលខ្លួននឹងឯងបានសម្រេច
បានសម្រេចនៅមគ្គផលហើយទេក៏បានចូលទៅកាន់ក្រុងសាវត្ថីផ្ទះរបស់ប្រពន្ធនឹងវិញចូលទៅហ្នឹងគឺដើម្បីសួរសុខទុក្ខបុត្រនិងភរិយានឹងអញ្ចឹងពេលដែលចូលទៅដល់ហ្នឹងក៏បានចាក់ធ្លុះហើយនៅក្នុងពធអញ្ចឹងក៏បានជាយាមដែលមគ្គផលទាំងឡាយកើតឡើងហើយបានទៅសម្ដែងនៅពធឲ្យនឹងបុត្រនិងភរិយានឹងបានស្ដាប់ទៀតនឹងអញ្ចឹងនៅក្នុងពេលដែលព្រះថេរៈដែលឈ្មោះថាធម្មិកៈហ្នឹងដែលឈ្មោះថាធម្មិកៈហ្នឹងពេលដែលបានបួសហើយបានសម្រេចព្រះអរហន្តបានមកលេងផ្ទះសម្ដែងនៅពធនឹងឲ្យបុត្រនិងភរិយាស្ដាប់ទៅស្រាប់តែបុត្រនិងភរិយានឹងបុត្រនៃភរិយាហ្នឹងក៏នឹងមានការជ្រះថ្លាដែរទៀតនឹងនៅក្នុងពេលនោះដែរទៀតបុត្ររបស់គាត់ហ្នឹងបុត្ររបស់ព្រះថេរៈកាលពីមិនទាន់ចេញបួសណាគូមានសទ្ធាជ្រះថ្លាដែរនឹងពេលដែលស្ដាប់ពធអំពីលោកឪពុកសម្ដែងអញ្ចឹងទៅក៏មានចិត្តជ្រះថ្លានឹងចេញទៅបួសភ្លាមនឹងជាមួយនឹងព្រះថេរៈធម្មិកៈហ្នឹងទៅទាំងលោកឪទាំងលោកកូននឹងឯងទៅពីរអង្គហ្នឹងទៅទៀតនឹងឲ្យលុះតែបួសហើយមិនយូរប៉ុន្មានទៀតនឹងលោកកូនហ្នឹងក៏បានសម្រេចជាព្រះអរហន្តដែរទៀតនឹងចំណែកឯភរិយាទៀតភរិយាហ្នឹងក៏បានសម្រេចនៅពធដែរប៉ុន្តែរហូតទៅដល់ភរិយាហ្នឹងឯងមានអាយុចាស់មានអាយុចាស់ហើយទាំងភរិយាទាំងព្រះអធម្មិកៈថែហ្នឹងឯងក៏មានអាយុច្រើនទៀតអញ្ចឹងទៅពេលដែលនឹងភរិយានឹងឯងមានអាយុច្រើនអញ្ចឹងទៅនោះក៏មានការគិតថាការគ្រប់គ្រងផ្ទះហ្នឹងគឺដើម្បីប្រយោជន៍អ្នកណាដើម្បីប្រយោជន៍អីអញ្ចឹងនោះក៏មានការនឿយណាយណាមានការនឿយណាយនៅក្នុងការនឹងគ្រប់គ្រងផ្ទះអញ្ចឹងទៅនោះក៏បានចេញទៅបួសដែរនឹងក៏មានការចេញទៅបួសដែរទៅនឹងក៏នឹងមិនបានគ្រប់គ្រងនៅក្នុងផ្ទះហ្នឹងចេញទៅបួសចេញទៅបួសនៅក្នុងសំណាក់នៃពុភិក្ខុនៃដែលមាននាងប្រជាបតិកូនតមីនឹងជាបឋមប្រធាននៃភិក្ខុនៃនៅក្នុងវត្តរាជការាមនៃក្រុងសាវត្ថីនឹងឯងដល់អញ្ចឹងពេលដែលបានបួសហើយទៀតដល់ពេលដែលបានបួសហើយនឹងមិនយូរប៉ុន្មាននឹងទីភរិយាភរិយារបស់ធម្មិកោបាសកនឹងក៏បានសម្រេចជាព្រះអរហន្តផលដែរឃើញទេគឺថាអ្នកគ្រប់គ្រងអ្នកប្រព្រឹត្តទៅដោយធម៌នឹងគឺមានសភាពយ៉ាងហ្នឹងឯងទេស្វាមីនឹងមិនបានបោះបង់ចោលទេហើយតែទៅបួសក៏ពិតមែនប៉ុន្តែមិនបានបោះបង់ចោលទៅមកសម្ដែងនៅពធឲ្យភរិយានឹងឲ្យបុត្រនឹងស្ដាប់ទៅនឹងបួសទាំង3ទៅនឹងទាំងប្រពន្ធទាំងលោកឪទាំងលោកកូននឹងបួសទាំង3នាក់ទៅចេញចាអំពីកាមនឹងឯងលែងមានការជាប់ជំពាក់នៅក្នុងគន្ធៈនឹងទៀតហើយនឹងរើខ្លួនចេញទៀតរើខ្លួនចេញនឹងបានរហូតដល់អរហន្តផលអរហន្តបុគ្គលហើយជាបុគ្គលនឿយណាយទៀតនឹងមិនជាប់ជំពាក់តទៅទៀតទេនឹងទៅក្រោយមកហ្នឹងក៏នឹងពួកភិក្ខុទាំងឡាយទៀតដែលមានការសន្ទនាគ្នានឹងថាមនាអ្នកដ៏មានអាយុទាំងឡាយធម្មិកោបាសកចេញបួសបានសម្រេចជាព្រះអរហន្តហើយនឹងថែមទាំងបានធ្វើជាទីពឹងដល់បុត្រនិងភរិយាទៀតផងពីព្រោះលោកនឹងឯងជាអ្នកតាំងនៅក្នុងធម៌ជាអ្នកប្រកបដោយធម៌ទៅឈ្មោះថាធម្មិកៈនឹងទៅឈ្មោះថាជាធម្មកៈពិតប្រកបណាអ្នកខ្លះនឹងក៏ឈ្មោះថាជាធម្មកៈអ្នកខ្លះនឹងក៏ឈ្មោះថានឹងរហូតដល់ធម្មបណ្ឌិតអ្នកខ្លះនោះក៏នឹងឈ្មោះថាជាអ្នកប្រកបដោយធម៌អីជាដើមព្រៃប៉ុន្តែបើមិនមានធម៌នៅក្នុងខ្លួនយកឈ្មោះយ៉ាងនេះទៅដាក់មិនប្រកបទេនឹងមិនប្រសើរនោះទេណានឹងបើឈ្មោះថាជាធម្មកៈមែនជាអ្នកប្រកបដោយធម៌មែនអានឹងទើបល្អនឹងឈ្មោះថាធម្មិកៈប៉ុន្តែមានការប្រព្រឹត្តអនាចារមានការប្រព្រឹត្តអាក្រក់សិល5ក៏មិនកាន់ឲ្យទានក៏មិនឲ្យនឹងជាដើមក្តីនឹងប្រព្រឹត្តទៅជាប្រភេទនៃអកុសលទាំងអស់យ៉ាងហ្នឹងនឹងគឺមិនមែនយកធម៌ទៅដាក់ដើម្បីត្រទ្រង់នៅនឹងរូបរាងកាយតែប្រព្រឹត្តនៅអំពើជាអកុសលអានឹងមិនល្អទេនឹងបើឈ្មោះថាជាធម្មកៈដូចជាធម្មកៈអបាសកនេះប្រព្រឹត្តទៅនៅក្នុងធម៌ដ៏ខ្ជាប់ខ្ជួនល្អមានការចេញបួសហើយបានធ្វើនៅទីពឹងនឹងដល់បុត្រនិងភរិយាឲ្យរួចនឹងឲ្យរួចផុតនៅទុក្ខវេទនារបស់ខ្លួនចេញអំពីគន្ធៈទាំង4នឹងជាដើមនឹងទើបនៅក្នុងពេលនោះតែដែរវិខទាំងឡាយបានការសន្ទនាគ្នានៅក្នុងនឹងរឿងរ៉ាវរបស់ធម្មិកោបាសកព្រះសម្មាសម្ពុទ្ធព្រះអង្គបានមកដល់កន្លែងនោះនឹងបានស្ដាប់ឮព្រះអង្គសួរមនាភិក្ខុទាំងឡាយនិងពួកអ្នកទាំងឡាយនឹងកំពុងតែប្រជុំសន្ទនាជជែកវែកញែកគ្នាពីរឿងអីនិងភិក្ខុទាំងឡាយនឹងក៏បានក្រាបទូលថាខ្ញុំព្រះអង្គនឹងបានជជែកវែកញែកគ្នាអំពីរឿងរ៉ាវរបស់ធម្មិកៈ
nằng rừng thò bị cạ thái đó nằng tới bây giờ miền một phía bọn trong ta tham mà điều thì họ trở lại thò mà đá bẩn đất mình có bảy bậc ná nơi ca sầm rách pro hai này luôn nâng mình có bảy bậc ná nơi ca sầm rách pro hai này nhận được tiền thì bọn trong sầm này chứ nè mình có bảy bậc ná đó nơi ca sầm rách pro tái tại luôn đừng chia diêm đừng đòi miền ca bậc ná được nọc luôn hai con mình miền nơi ca chia diêm đừng ấy làm bảy nhận được tiền thì nè cứ miền ca bậc trai chia diêm đừng ao đôi chỉ này dương ban cho kha nữ thua này phía đầu miền một phía nâng bọn tôi sầm đai nâng ban lực lá đến tới bọn ban sầm đai nữ là thua đây nhưng đó phụ bị khổ từng lại được không cần nộp phong đái bọn tôi sầm đai tháng nè ăn tạ hay tội bà ra xã hay tội nè có tội mà chê nè khả năng nè rạp thắng nè ấy chơi chuyện nâng thom mê nè sầm bạch thị mặt tờ nó xã xây là ba pan nhà vi thom mì cao sẽ già nâng cứ miền sự ấy ra bệnh đất mình cua thua ở crop pro hai đợt tây này đòi ca thua ở crop phần tay ở dọc nẹt đợt tây nó mọc áng á nâng cứ ban sầm đai chẳng đừng này luôn anh thua ở crop phần tay sầm áng thà nẹt đợt tây vào nhóm nẹt đợt tây ở chồng thua ta nẹt đợt tây nâng kia crop thế cứ ở crop thế cứ ở crop luôn ai nâng ai này nâng môi thiết bao trong sầm đai tha và xã hệ tổ này nâng mình cua thua ở crop nè mình cua ở thì muối nè tại hệ thống mình cua thua ở các đòi hai này luôn ái thì tí và ra hệ thống mình cua thua ở các đòi hai nè được tỷ giờ nè được tỷ mọc sầm ảng thì bây bọn trung ban sầm đại than nè bắt tầm mạch chày nè thẹn nắng nè rạp thằng mình cua bạch na nơi cốn mình cua bạch na nơi trót mình cua bạch na nơi rồi nè nè Phật tầm mạch chế mình cua bạch na nơi bốt nè tà ráng nâng mình cua bạch na nơi trót nè rạp thắng mình cua bạch na nơi rót mình cua bạch na nơi bạch tỷ nè ai chơi giác ạ tham mê nè sơ mật thị mặt tà nào nâng cứ ba đo nâng mình cua bạch na rất đậm bàyខ្លួនឯងmình cua bạch na ta nhom nâng bạc can được luôn ấy dừng chẳng nâng chỉ đạo đến nâng đòi nâng hai thả mình men chỉ thua hay chỉ đau nâng từ bọn tôi sụp đánh bị chết khăn coi thay nè xây là ba bằng ba nhà việt họ bị cao xảy ra nâng nâng cứ ban đo là rồi tay chịu buộc cuốn nè và còn đòi thua miền sơ và còn đòi ba nhà nâng và còn đòi ba nhà nâng thua nâng từ chỉ ca để đặt nom đòi lọ nâng đây chỉ ca thua chỉ đi bằng đòi lọ thôi mình cao ba sọ nâng đại bị đau con cho ta chia thôi mình cao ba sọ tới để bu hơi để ban phương được đi bằng đòi bọt nâng phía để chia nâng để hỏi bọt nâng phía để chia ban rụt trả tốc nâng từ cho ta chỉ nè miền sơ hơi miền ba nhà và còn đòi thua vật và con nâng bị có thả nâng bật đặt tầng lại nâng ấy nhớ rồi mình vừa ba nâng đòi luôn ai như thế nè mình vừa ba đòi luôn ai nó trong bên đây thả luôn nâng mình bộ rất được nông của sao là cam miên của sao là cam bọt tiếng đọc chuyện đạo nâng mình cua nâng bạch na được bọt ấy giờ đau cái đây mình cua bạch na nơi rót nơi đại nơi ẩm nát thì có thả ca bạch na nó anh cứ chỉ cam đó liền mù này cho nay ai bật đất từng lái rồi mây phương rồi áo được nóng cam từng on rồi ai đang sự mình thị mặt tận áo cứ ban đo bật đất được ai mình cua bạch na nơi rất là bọt luôn đau sùng cua để mình bền chi thua nâng ba ở quay được anh mình cao lao đời thua thế công sùng cua thà chia rồi bọt luôn nâng công của Prater là nông ở phần ba này ai của so trời đại chia một quân chỉ niệm miền sớ nâng đại lõ đại phò xa nâng hải tha xây lọ ba vía pan nhà vía thoa mì cao sẽ già quả bây chỉ niệm miền sớ quả bây chỉ niệm miền pan nhá nângประกอบដោយធัวnâng từជាការល្អត្រូវមានសិលជាដំបូងដែលជាប្រឧបការៈនៅក្នុងការចម្រើនការឡើងនៅបញ្ញាអញ្ចឹងការបុព្វយ៉ាងនេះជារឿយបណ្ឌិតទាំងឡាយរមែងសរសើរព្រះសម្មាសម្ពុទ្ធទាំងឡាយក៏ព្រះអង្គទ្រង់សរសើរដូចជាព្រះអង្គទ្រង់សរសើរធម្មិកថែនេះនឹងដោយសម្គាល់ដោយលើកឡើងថាធម្មិកថែនេះឯងបានសម្រេចនៅធម៌ពលគឺលោកកតរៈធัวប៉ុន្តែខ្លួននឹងឯងមិនបាននឹងរួចខ្លួនតែម្អងឯងទេណែបានត្រឡប់មកផ្ទះសម្ដែងធัวឲ្យប្រពន្ធនឹងបុត
អតីតប្រពន្ធអតីតប្រពន្ធឲ្យបានយល់នៅក្នុងពធនឹងចឹងខ្លះចេញបុស្សទាំងនឹងអតីតប្រពន្ធនឹងបត់នឹងឯងចេញបុស្សចឹងទៅគេនេះលះបាននៅគន្ធៈទាំង4ទាំង3រូបបានជាភិក្ខុណីក៏សម្រាប់ជាព្រះអរហន្តដែរនឹងបានបុស្សជាភិក្ខុនឹងទាំង2រូបទាំងលោកឪលោកកូនហ្នឹងក៏សម្រាប់ជាព្រះអរហន្តដែរនឹងអញ្ចឹងគឺអស់ការនៅការចូលជំពាក់ទៀតលែងមានហើយទៀតនឹងលែងមានហើយនឹងគឺមាននឹងជាបាតកាយគន្ធៈអីជាដើមក្តីនឹងមានសីលបត្តបរតសីលបត្តបតាមាសកាយគន្ធៈក៏លែងមានលែងចប់នឹងមានទាំងនឹងអីទាំងសច្ចាភិនិវេសកាយគន្ធៈហ្នឹងក៏មិនមានការជាប់ដែរនឹងអភេជាព្យាបាតៈនឹងអភេជាព្យាបាតកាយគន្ធៈព្យាបាតកាយគន្ធៈអីជាដើមហ្នឹងគឺលោករលះបង់ចោលក៏ដូចជាបងចោលប្រកបដោយតួកំចាត់បងចោលនឹងដោយមានបញ្ញាជាលោកតរៈរហូតដល់អរហត្តមគ្គចិត្តដែលកើតឡើងប្រកបនឹងមិនសមលះបង់បានណាពីព្រោះថានៅក្នុងគន្ធៈហ្នឹងគឺមាននៅលោកតរៈមគ្គចិត្តហ្នឹងកើតឡើងមាន3កើតឡើងមាន3ទី1ហ្នឹងហៅថាអបិជាកាយគន្ធៈលះបង់បានដោយអរហត្តមគ្គចិត្តនឹងឲ្យដល់ជាបន្តកាយគន្ធៈគឺលះបង់ដោយអនាគាវិមគ្គចិត្តចំណែកឯសីលបត្តបរមាសកាយគន្ធៈនិងឯទាំងសច្ចាភិនិវេសកាយគន្ធៈហ្នឹងគឺលះបង់បានដោយសោតាបត្តមគ្គចិត្តទាំងពីរណានឹងដល់នៅសមាទិដ្ឋិលះបង់មិនឲ្យកើតមានមិនឲ្យប្រកាសកើតមាននៅក្នុងខណ្ឌសន្តានតទៅទៀតនឹងទើបឈ្មោះថាជាអ្នកលះបង់បានពិតមែននឹងបើលះបង់ពីព្រោះតែការប្រាថ្នាលៀបនឹងលះបង់ពីព្រោះតែគេនឹងការប្រាថ្នានៅយោនៅសេចក្តីសុខសំណុកស្រុកសួលនឹងអីជាដើមក្រែងមិនបានពិចារណាយ៉ាងនេះជារឿយៗប្រព្រឹត្តទៅប្រភេទអកុសលដែរហ្នឹងទោះជាបុស្សហើយក៏ដោយដែលមានការចូលជំពាក់នឹងនៅក្នុងការស្រឡាញ់លើកខ្លួនជាប់ជំពាក់ការសម្លឹងចង់បានរូបល្អចង់បានរូបប្រសើរអីយ៉ាងណាជាដើមក្តីនឹងឯងតែងតែមានការដែលជាប់ជំពាក់នៅក្នុងរូបអីជាដើមនៅតែជាគន្ធៈដែរគឺការជាប់ជំពាក់ណានឹងគន្ធៈហ្នឹងគឺបានន័យថាការចងឆ្វាក់ការចងឆ្វាក់ឬក៏តាក់ឬក៏តម្ពុតម្ពុនៅសត្វលោកហ្នឹងនឹងគឺយើងសរសេរហ្នឹងក៏នឹងណជាថយ៉ាងគន្ធៈប្រែថាការនឹងចងឆ្វាក់ចងតម្ពុនឹងដល់គន្ធៈប្រែថាក្លិនវិញក៏ណជាធអាហ្នឹងប្រែថាក្លិននឹងខុសគ្នាណាកុំច្រឡំគ្នាកាយមានគន្ធៈនិងគន្ធៈនឹងគន្ធៈប្រែថាក្លិនគន្ធៈប្រែថាកការចងឆ្វាក់ការចងនឹងកម្ពុនឹងអញ្ចឹងជាសភាពយ៉ាងនឹងដែលយើងគួរកំណត់ដឹងដែលយើងគួរពិចារណាដឹងយ៉ាងនេះជារឿយៗនឹងដែលយើងគួរកំចាត់បង់ចោលហ្នឹងឲ្យកុំឲ្យនឹងកើតមាននឹងទៅតែជាបុគ្គលដែលនឹងប្រព្រឹត្តទៅបានដឹងបានស្គាល់នៅរស់នៃពធនៃព្រះសម្មាសម្ពុទ្ធប្រកបនឹងបាននឹងឈ្មោះថាជាអ្នកនឹងប្រកបនៅក្នុងពុទ្ធសាសនាប៉ុន្តែមានការប្រាថ្នាជារឿយៗទៀតមានលុយឡានម៉ូតូនឹងជាដើមក្តីឬក៏របស់ល្អរបស់ទំនើបអីជាដើមក្តីនឹងប្រព្រឹត្តទៅនៅក្នុងការចូលជំពាក់នឹងក៏នឹងយ៉ាងហ្នឹងគឺដឹកនាំគេនឹងមិនជាហេតុដែលប្រកបឲ្យការរួចចាក់ទុកទេនឹងគឺដឹកនាំគេនឹងឲ្យនឹងកើតឡើងនឹងក្នុងការជាប់ជំពាក់នឹងបើសិនជាយើងនឹងដឹកនាំគេនឹងឲ្យប្រព្រឹត្តទៅនៅក្នុងការលះយើងក៏គប្បីជាអ្នកការលះអាហ្នឹងទៅឈ្មោះថាជាអ្នករួចផុតអំពីគន្ធៈហ្នឹងរួចផុតអំពីគន្ធៈគេក៏រួចយើងក៏រួចនឹងតែមិនប្រាថ្នាតទៅទៀតណានឹងព្រះអង្គទ្រង់សម្ដែងវិជ្ជៈមិនគូប្រាថ្នាតទៅទៀតនឹងអ្នកកាមាមិនគួរមានសេចក្តីប្រាថ្នានៅក្នុងការប្រាថ្នាទាំងឡាយមានការប្រាថ្នាការចម្រើននៅក្នុងបញ្ញកម្មគុណជាដើមដែលមិនឲ្យយើងនឹងឯងរួចផុតអំពីនឹងអន្តៈនៃខណ្ឌណានឹងដែលខណ្ឌនឹងប្រជុំតាក់តែងនឹងដែលប្រព្រឹត្តទៅនៅក្នុងនាមកាយនិងរូបកាយហ្នឹងឯងប្រព្រឹត្តយ៉ាងនេះជារឿយៗដល់អញ្ចឹងសត្វលោកនឹងឯងតែងតែរងទុក្ខតែងតែរងទុក្ខនឹងឯងនៅក្នុងនឹងជាតិណាមួយមិនខានតែងតែមានការទុក្ខចឹងព្រះអង្គទ្រង់សម្ដែងតែកាលណាបើសត្វលោកទាំងអស់ប្រកបហើយដោយសេចក្តីទុក្ខ
nè thua từng lại nó rồi bây vì nhiệt tử ở đó tới vì nhiệt tử vì ai chỉ tăng nơi mong ai phải có phải chia là bao nhiêu tí tế để thay mình men chia là bao nhiêu tí vì pro việc tay cho prai pro là việc prai pro là việc đó nơi sự hiệp chỉ tục nè đó sự hiệp chỉ tục đừng tục nó mau pì nè tụ prai tha cọ nó mình là ó đừng xong bay thay sự đây sọc ní nè đối cả sọc khảo về tự ní tục khảo về tự ní đừng ở thả ca nâng tự tu là rom nè chỉ sọc tam phơi cai ca tự tu là rom chỉ sọc tam phơi rom chỉ sọc tam phơi cai rom chỉ sọc tam phơi cai như chuyện cái đấy nữa cứ nghe cao một phật tử nè được không sạch đây tục đôi thì đừng bỏ xuống cô chỗ được không sạch đây tục tôi thả sạch đây sọc nó có chỉ tục này vận tải mua tha chỉ nhận miền tục tạnh đằng ấy đó là miền tục tạnh trong tới sạch đây sọc và một cọt lá vừa cao tới chỉ sạch đấy thì sạch đây sọc đằng này sạch đây tục nó có bia đừng thả nó bị xa và liệp mình tích tới đó đi theo vì miền cầm lang sau vì mình oi phò trong tới nó bị thu xa về spy đó nè thì thu xa là spy có đó nó sạch đây sọc mình tí trong từ đằng tới bọn tôi sống đây thế sạch đây sọc lý mình men một hai chia sạch đây sọc độc vật và có thể đằng cứ chỉ sạch đây sọc đai caoឡើងអំពីសេចក្តីទុកហៅថាសេចក្តីទុកដតិចហ្នឹងគឺជាសេចក្តីសុខណាទើបណាយើងនឹងអត់ទាំងអស់គ្នានឹងឯងគាត់បីពិចារណាឲ្យស្គាល់ដឹងថាសុខនិងទុក្ខនឹងដែលប្រព្រឹត្តទៅនៅក្នុងអំណាចនៃរបស់ដែលបន្ទានប្រែប្រួលទៅយ៉ាងហ្នឹងឯងជារឿយចឹងទៅណាអញ្ចឹងដល់យើងបានដឹងចឹងហ្នឹងហើយយើងកំណត់ដឹងណាឲ្យស្គាល់ច្បាស់នៅមុខរបស់វាឲ្យស្គាល់ច្បាស់នៅណានឹងប្រធាននៃចិត្តដែលកើតឡើងដែលប្រព្រឹត្តទៅនៅក្នុងអកុសលហ្នឹងអាចទើបយើងបានស្វែងយល់ទើបយើងបានរកឃើញបាននៅក្នុងហេតុផលកើតមកពីអ្វីបានយើងមាននៅសេចក្តីទុក្ខនិងកើតមកពីអ្វីទើបយើងដល់នៅសេចក្តីសុខមានការពិចារណាដឹងអំពីមុខចោមដើមចោមរបស់វាយ៉ាងនឹងឯងណាចឹងខ្ញុំប្រកាសអាត្មាភាពបានរៀបធានានៅព្រះធម៌នឹងមកសម្ដែងទីមានប្រមាណប៉ុណ្ណេះទីបើមានការលើលុបប្រខាតយ៉ាងណាក៏សូមខន្តីនិងអធិស្ឋានអំពីសំណាក់កណ្ដាគុណចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ក៏សូមបានអនុមោទនានិងត្រេកអរនៅបុណ្យកុសលពីការស្ដាប់នៅពធធម្មទាននិងការទស្សនាតាមបណ្ដាញសង្គម Facebook វីកូជាដល់ថ្ងៃនេះណាសូមឲ្យបានសម្រាប់ជាបុណ្យជាកុសលទៀតហើយក៏មានផ្សាយនៅលើបណ្ដាញនិងការផ្សព្វផ្សាយ YouTube ផងដែរទៀតសូមអនុមោទនាគ្រប់ព្រះអង្គគ្រប់រូបសូមអនុមោទនា